អូយថ្ងៃហ្នឹងសប្បាយចិត្តខ្លាំងណាស់បើមិនឲ្យសប្បាយចិត្តវាមិនចម្លែកអ្នកគ្នាថ្ងៃហ្នឹងខ្ញុំបានទៅប៉ះធ្មេញចេញម្ដងថាធ្មេញខ្ញុំមួយរយៈហ្នឹងវាខូចច្រើនពេកអញ្ចឹងណាបើខ្ញុំអត់ទៅប៉ះទេធ្មេញខ្ញុំនៅតែក្រហមអញ្ចឹងតែសំខាន់គឺជួបអ្នកគ្រូពេទ្យដ៏សែនខ្ជុះខ្ជូតរបស់យើងទៀតហើយខ្ញុំចង់ប្រាប់អ្នកគ្រូពេទ្យថាខ្ញុំគ្រាន់តែឃើញអ្នកគ្រូពេទ្យភ្លាមលួចស្រឡាញ់អ្នកគ្រូពេទ្យភ្លាមហ៎បើអ្នកគ្រូពេទ្យបានឃើញវីដេអូហ្នឹងហើយអ្នកគ្រូពេទ្យជួយ comment ផងអីចឹងណាតែមុននឹងចេញទៅជួបអ្នកគ្រូពេទ្យយើងត្រូវតែពាក់មួកសុវត្ថិភាពពាក់អីដើម្បីការពារតាមដងផ្លូវអីអញ្ចឹងណាអ្នកគ្នាហើយខ្ញុំធ្វើដំណើរទៅរហូតហើយខ្ញុំក៏បានមកដល់ clinic របស់គាត់ដែលមានឈ្មោះថា clinic ធ្មេញ IU អីអញ្ចឹងអ្នកគ្នាហើយបើអ្នកគ្នាចង់មកប៉ះធ្មេញសម្អាតធ្មេញឬមកពត់ធ្មេញអីអ្នកគ្នាអាចមកហៅសេវាកម្មកន្លែងគាត់បានដោយសារសេវាកម្មខាងគាត់នឹងមានតម្លៃសមរម្យធូរថ្លៃមែនតើអ្នកគ្នាតែសំខាន់គឺបានជួបអ្នកគ្រូពេទ្យដ៏សែនស្អាតស្អាតរបស់យើងទៀតតែទាំងខាងឆ្វេងទាំងខាងស្ដាំស្អាតស្អាតស្មើស្មើគ្នាខ្ញុំចូលចិត្តអ្នកគ្រូពេទ្យស្អាតស្អាតអញ្ចឹងណាអ្នកគ្នាឥឡូវខ្ញុំកំពុងតែនៅលើខែពេទ្យអ្នកគ្នាដោយសារតែអ្នកគ្រូពេទ្យគាត់បានធ្វើការប៉ះធ្មេញឲ្យខ្ញុំអញ្ចឹងណាតែសំខាន់អានេះអំពូលនឹងដាក់មកចាំងភ្នែកយកហ្មងអ្នកគ្នាបន្ទាប់ពីឲ្យគាត់ប៉ះធ្មេញប៉ះអីយើងហើយយើងក៏រួចរាល់អញ្ចឹងអ្នកគ្នាខ្ញុំក៏អស់ភារកិច្ចយើងត្រូវតែទៅផ្ទះយើងវិញដោយសារតែយើងអត់មានពេលវេលាអីត្រូវញ៉ាយអ្នកគ្រូពេទ្យទៀតទេបើអ្នកគ្រូពេទ្យបានមើលវីដេអូហ្នឹងហើយអ្នកគ្រូពេទ្យជួយ comment ផងខ្ញុំលួចស្រឡាញ់អ្នកគ្រូពេទ្យអញ្ចឹងណា។